Alo, bà chị mẹ បាទបងខ្ញុំក៏បានទទួលព័ត៌មានថាបងជាអតិថិជនរបស់ក្រុមហ៊ុនរបស់ខ្ញុំបាទមិនអញ្ចឹងបងណាបាទបាទបាទខ្ញុំបាទសូមកិច្ចសម្ភាសន៍នៅបងផ្ទាល់បន្តិចដើម្បីឲ្យដឹងថាបងប្រើប្រាស់ផលិតផលទទួលបានលទ្ធផលយ៉ាងណាចែកជូនទៅកាន់អតិថិជនយើងផ្សេងផ្សេងដែលកំពុងតាមដានស្ដាប់ជាដំបូងនេះខ្ញុំចង់ដឹងតិចថាបងសូមបងបញ្ជាក់ឈ្មោះហើយនិងទីតាំងដែលបងរស់នៅបន្តិចមើល ខ្ញុំបាទឈ្មោះសោមវុធីបងវុធីបាទឥឡូវខ្ញុំនៅម្ដុំថ្មគូលចោមចៅក្នុងពេញអូបាទបាទអញ្ចឹងនៅយើងនិយាយថានៅចោមចៅហ្នឹងបងបាទណាបាទបាទបាទហើយបើតាមខ្ញុំបាទដឹងក៏ដូចជាបងប្រុសបានប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុន ABC នៅយូរមកហើយដែរមិនទៅមកលើទេចង់សួរបងតិចបងចាប់ដើមប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុន ABC ហ្នឹងពីពេលណាមក បាទខ្ញុំប្រើហ្នឹងតាំងពីរយៈពេល5 ឆ្នាំមកហើយ5ឆ្នាំហើយបាទបាទបាទអូបើតាំងគិតទៅវាប្រើយូរបើតាមនេះដូចថាមានជំនឿជឿជាក់លើផលិតផលរបស់ក្រុមហ៊ុនណាបាទបាទបាទអូហើយជាដំបូងចង់ដឹងបន្ថែមទៀតថាចុះមិនបានបងបានស្គាល់ក្រុមហ៊ុន ABC បាទខ្ញុំស្គាល់ក្រុមហ៊ុនដោយសារខ្ញុំស្ដាប់វិទ្យុ អូបាទបាទបាទខ្ញុំកាលពីដំបូងខ្ញុំឈឺតឈឺចឹងខ្ញុំមិនដឹងជារស់ស្អីបាទតាក់ទងតំណែងតំណងទៅគ្រូពេទ្យគ្រូពេទ្យគាត់ដល់យោបល់ឲ្យហូបថ្នាំពេទ្យហូបអីចឹងជាហូបទៅប៉ុន្តែដល់ពេលហូបទៅដូចថាវាចេះថាមិនស្រួលខ្លួនខ្ញុំចេះថាស្វែងរកផលិតផលផ្សេងផ្សេងអូមកបើជួបនឹងក្រុមហ៊ុនលោកគ្រូហ្នឹង អូបាទបាទបាទហើយនិយាយពីបញ្ហាសុខភាពបន្តិចកាលហ្នឹងបងមានបញ្ហាសុខភាពយ៉ាងម៉េចដែលការប្រើប្រាស់ព្យាបាលអីច្រើនដែរវាមិនបានធូរស្រាលបាទកាលពីមុនខ្ញុំប្រើប្រាស់ថ្នាំពេទ្យហ្នឹងដោយសារវាអត់បានទីមួយគឺខ្ញុំមានជំងឺកើតលំអស់ដៃដូចជាសើស្ងាយអញ្ចឹង អូបាទបាទបាទតែពេលខ្ញុំស្ដាប់វិទ្យុហ្នឹងទៅហើយខ្ញុំដំបូងខ្ញុំអត់ជឿដែរទេខ្ញុំទិញយកមកសាកហូបមកបាទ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 ទៅហូបទៅវាអាហ្នឹងជាថ្នាំក្របកំប៉ុងខ្ញុំមិនសូវស្គាល់ច្បាស់ហើយប៉ុន្តែគាត់ថាខ្ញុំហូបអាហ្នឹងត្រូវដល់ហូបអស់3កំប៉ុងបាត់ដឹងថាបាត់បាទបាទហូបដំបូងអញ្ចឹងអត់ដឹងបាត់ទេនិយាយរួមថ្នាំហ្នឹងហូបមិនដឹងបាត់ផងបាទចាហូបយូរយូរទៅស្រាប់តែបាត់អត់ដឹងដូចជាមិន
ាទបាទបាទអឺអញ្ចឹងបញ្ហាសុខភាពនឹងដំបូងឡើយលំមោះអញ្ចឹងហ៎បាទបាទលំមោះទី1លំមោះទី2បាទអឺខ្ញុំហូបផលិតផលហ្នឹងរហូតមកដល់ថ្ងៃនេះទី2គឺខ្ញុំជឿជាក់លើភ្នែកលើភ្នែកអូបាទបាទបាទភ្នែកដូចថាវាអាចសរសេរធ្វើជារបាយការណ៍អីយកពលុបអីបានណាលោកគ្រូបាទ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 អូភ្នែកភ្នែកហ្នឹងយ៉ាងម៉េចដំបូងវាយ៉ាប់អីម៉េចភ្នែកហ្នឹងនៅក្នុងដំបូងគឺយ៉ាប់កាលពីយើងឈឺយ៉ាប់អត់បានហូបផលិតផលហ្នឹងយ៉ាប់អូថាវាស្វាំងបែកដូចថាដូចជាផ្ទះយើងដាក់ដៃបែក7ពេកអញ្ចឹងណាចាអូដល់ពេលហូបដល់ពេលហូបយូរយូរទៅជាបាត់ទៅបាត់ទៅជាមានជំនឿជឿជាក់រហូតដល់សពថ្ងៃហ្នឹងបាទបាទអេ5ឆ្នាំហើយមើលនៅបន្តប្រើជាប់តរហូតបាទបាទខ្ញុំហូប5ឆ្នាំហ្នឹងគ្រូបាទបាទហើយចុះអឺការប្រើនឹងបន្ទាប់ពីប្រើជាតាំងពីបញ្ហាភ្នែកតាំងពីរមាស់ហើយចុះបញ្ហាសុខភាពផ្សេងផ្សេងទៀតហ្នឹងតើយ៉ាងម៉េចដែរដូចជាកម្លាំងកំហែងណាផ្សេងផ្សេងកម្លាំងកំហែងវានិយាយរួមគ្រូកម្លាំងកំហែងធម្មតាឡូវធម្មតាណាពីមុនពីមុនកាលពីមុនអត់ទាន់ហូបផលិតផលហ្នឹងវាលហិតលហៃអស់កម្លាំងដូចថាសេះសោះនិយាយរួមហូបបាយក៏មិនឆ្ងាញ់ស្អីក៏មិនកើតធ្វើការមួម៉ៅអញ្ចឹងទៅបាទដល់ពេលយើងហូបអាហ្នឹងទៅវាដូចមានអារម្មណ៍មួយល្អបាទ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 អូបាទអីបាទខ្ញុំក៏ទទួលរបាយការណ៍ឲ្យប្រហែលថ្ងៃមុននេះឃើញបងបានមកទិញបន្ថែមហ្នឹងច្រើនគួរសមដែរហ្នឹងបាទបាទបាទអីចុះឥឡូវប្រើហ្នឹងគឺប្រើតែឯងឬប្រើជាមួយក្រុមគ្រួសារឥឡូវហ្នឹងខ្ញុំប្រើទាំងគ្រួសារហ្មងអូបាទបាទបាទអោប្រើកូនឲ្យកូនមិនប្រើឲ្យអត់ប្រើទៅក៏ដល់ការពៀជំងឺផ្សេងផ្សេងអាហ្នឹងក៏តាមខ្ញុំជំងឺជាជាក់ទៅវាអាចការពៀបានជំងឺគ្រប់មុខហ្មងបាទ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 អោ
បាទអញ្ចឹងប្រើទាំងគ្រួសារតែបងណាបាទហើយអញ្ចឹងហើយបាទជើញជើញបាទបងគ្រូទាំងគ្រួសារឥឡូវហ្នឹងនិយាយរួមមកខែប្រើអស់ពីកំប៉ុងកាបូនអស់តាមកំប៉ុងឥឡូវប្រើអស់ពីកំប៉ុងដោយសារទាំងគ្រួសារគ្រូសាគាត់ប្រើដែរណាបាទមិនខុសទេប្រើចុះព្រោះផលិតផលហ្នឹងវាល្អហើយណាវាបំពន់គ្រប់ផ្នែកណាបាទខ្ញុំជឿនិយាយរួមជឿជាក់មកជឿជាក់ត្រង់ផ្នែកចាក់ត្រង់ផ្នែកណាអូបាទជឿជាក់ត្រង់ផ្នែកផ្នែកបើយើងបានហូបពីក្មេងទៅបើយើងបើសិនជាអ្នកដតីឬក៏ប្រជាពលរដ្ឋដែលគាត់ចង់ប្រើប្រាស់ប៉ុន្តែបើគាត់មិនទាន់ឈឺគាត់មិនទាន់បានប្រើគាត់អត់ជឿតែបើខ្ញុំជឿជាក់បាទបាទបាទអូហើយផលិតផលអីខ្លះបងប្រើប្រមាណមុខបងប្រើតែប្រមុខពីមុខឬក៏ប្រើយ៉ាងណាដែរផលិតផលកាលពីឈឺដំបូងខ្ញុំប្រើរបស់ក្រុមហ៊ុននឹង3មុខប៉ុន្តែខ្ញុំអត់ចាំច្បាស់ក្រុមហ៊ុនទឹកដំណក់ខ្ញុំប្រើដែរអុកស៊ីហ្សែនអូបាទទឹកដំណក់ហ្នឹងការពីបំបត្តិនិយាយរួមបំបត្តិការឈឺស្រឡាក់ដៃជើងទឹកដំណក់ហ្នឹងអាហ្នឹងខ្ញុំជឿជាក់ប៉ុន្តែឥឡូវខ្ញុំបាត់ខ្ញុំលែងប្រើហើយអាក្លោរ៉ូហ្វីលហ៎ក្លោរ៉ូហ្វីលឬក៏មិនខ្ញុំអត់បានស្គាល់គ្រូប៉ុណ្ណឹងថាទឹកដំណក់ប្រហែលជាប៉ុណ្ណឹងដែរដល់ទៀតអូបាទបាទបាទអូបាទតូចបាទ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 ហ្នឹងដំបូងគឺអញ្ចឹងខ្ញុំប្រើដោយសារឈឺច្រឡាក់ដៃជើងសោះសោះសំខាន់ណាស់ហ្នឹងតោះពេលខ្ញុំប្រើបើនិយាយរួមខ្ញុំប្រើច្រើនណាស់បាទបាទបាទប្រើតោះប្រើតោះប្រតិកម្មវិញបានខ្ញុំឈប់ចាចាបាទជាយាមអូអញ្ចឹងអញ្ចឹងប្រើហ្នឹងច្រើនណាស់បាទបាទបាទច្រើនតែឥឡូវមកដល់សប្ដាហ៍ថ្ងៃនេះខ្ញុំប្រើទីមុខហ្នឹងមានអាមុខក្រោយនេះខ្ញុំទៅក្រុមហ៊ុនហ្នឹងទិញអាឆ្នាំផលិតផលពង្រីកខ្សែឈាមអូពង្រីកខ្សែឈាមអញ្ចឹង Galaxy Plus អញ្ចឹងណាបាទខ្ញុំអត់សូវស្គាល់ច្បាស់គ្រូប៉ុន្តែខ្ញុំគ្រាន់ថាខ្ញុំដឹងថាជាប់ហ្នឹងសៅហើយទៅបាទសតឡាស់ដបទៅហូបទៅដូចទៅត្រូចអញ្ចឹងបាទបាទអាហ្នឹង Galaxy Plus ជួយពង្រីកខ្សែឈាមតើជឿជាក់ដែរបាទហ្នឹងជឿជាក់ដោយសារហូបទៅវាបាត់អូពេលណាយើងឈាមលឹះខ្លាំងអញ្ចឹងទៅដាក់អាហ្នឹងមកចប់ក្រោយបាយកាហ្នឹងហូបមកចប់ទៅវាលឹមឡើងម៉ោង4កន្លះ5ព្រឹកហ្នឹងដាក់មកចប់ទៀតបាទបាទចា៎បាទបាទក្រោយមកខ្ញុំបាត់ដល់បាត់អញ្ចឹងទៅខ្ញុំហូបមួយថ្ងៃមួយចប់ដល់ក្រោយមកទៀតខ្ញុំហូប2ថ្ងៃឬ3ថ្ងៃបានហូបមកចប់បាទបាទអូអេមានអីបងល្អតើបើជួយសុខភាពយើងសពបែបយ៉ាងបើនិយាយទៅណាបាទហើយអញ្ចឹងអារឿងបញ្ហាឈាមហ្នឹងអញ្ចឹងបើបានប្រើទៅវាស្រួលអញ្ចឹងទៅឈាមណាបាទបាទបាទស្រួលគ្រូអូបាទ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 អេអរគុណបងច្រើនណាស់ណាគ្រប់ត្រួតក្រុមហ៊ុនរហូតដល់5ឆ្នាំដែរហើយសពថ្ងៃនៅតែប្រើទៀតបាទនិយាយរួមខ្ញុំប្រើផលិតផលកំប៉ុងហ្នឹងឆ្នាំក្រប់ខ្ញុំគិតថាខ្ញុំប្រើរហូតអាស្ពីរូលីណាហ្នឹងប្រើរហូតអញ្ចឹងណាបាទប្រើរហូតហ្មងព្រោះអាហ្នឹងហូបទៅវាអត់មានប៉ះពាល់ទេអាហ្នឹងគេថាសុខភាពគេថាដូចថាបាទចូលទៅមុខបាទបាទបាទអូបាទអញ្ចឹងដោយសារឃើញថាបើពេលវេលាចេះតែច្រើនទៅហើយដែរបាទហើយជាចុងក្រោយនៃកម្មវិធីនេះបងបងមានពាក្យពេចអីផ្ដាំផ្ញើទៅកាន់អតិថិជនដែលយើងកំពុងស្ដាប់នឹងបានទេបាទអញ្ជើញបាទបាទចេះខ្ញុំសូមផ្ដាំផ្ញើដល់បងប្អូនជាពិសេសអ្នកជំនួយទឹកនោមផ្អែមបាទអ្នកជំនួយទឹកនោមផ្អែមគឺហូបផលិតផលរបស់ក្រុមហ៊ុន ABC ខាងក្រោយពេលលោកសង់អញ្ចឹងគ្រូបាទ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 នឹងត្រូវសូមឲ្យបងប្អូនទៅសាកលមើលទៅបំបញ្ញខ្ញុំអត់បខំហើយខ្ញុំក៏មិនមែនជាអតិថិជនឬក៏បងប្អូនសាច់ញាតិរបស់ក្រុមហ៊ុនដែរបើគាត់ថាខ្ញុំប្រើទៅត្រូវខ្ញុំថាត្រូវហើយខ្ញុំនឹងជាយាមប្រើរហូតហើយសុខភាពខ្ញុំក៏វាអត់សូវអីដែរធម្មតាដូចតែមិនទាន់ឈឺអញ្ចឹងសូមឲ្យបងប្អូនជឿជាក់ហើយអាចថាបើសិនជាអាចចំណល់ឬក៏សង្ស័យអីបងប្អូនទៅមកលេខទូរស័ព្ទខ្ញុំ078បាទ213007បាទ012ទេបាទបាទសូមអរគុណលោកបាទអរគុណច្រើនបងបាទអរគុណបាទជូនពរបងឲ្យកាន់តែមានសុខភាពល្អណាចាសូមអរគុណបាទអរគុណបាទជំរាបលាបាទ